បងប្អូនទាំងអស់គ្នាបានដឹងច្បាស់ហើយថាកំឡុងពេលនៃការផ្ទុះសង្គ្រាមរវាងខ្មែរថៃបានធ្វើឲ្យប្រជាជនខ្មែរត្រូវជម្លៀសខ្លួនចេញពីទីលំនៅដើម្បីស្វែងរកទីសុវត្ថិភាពក្នុងនោះសប្បុរសជននានាក៏បានចាប់ផ្ដើមធ្វើសកម្មភាពសប្បុរសធម៌ដើម្បីជួយដល់ជនរងគ្រោះផងដែរដោយការមើលឃើញពីស្ថានភាពដ៏លំបាកមួយនេះក្រុមការងារអង្គរ Land and Boutique និង V Plus Hotel ដែលមានបេះដូងជាខ្មែរក៏បានចូលរួមជួយជាសកម្មភាពសប្បុរសធម៌មួយនេះដោយការផ្ដល់នូវបន្ទប់ស្នាក់នៅដ៏ឥតគិតថ្លៃដល់ influencer និងសប្បុរសជនដែលបានកៀងគោថវិកាព្រមទាំងផ្ដល់ជាអំណោយដល់កងទ័ពនិងជនភៀសសឹកក្នុងអត្ថន័យខ្មែរជួយខ្មែរខ្មែរអាចធ្វើបានក្រោយពេលដែលបានប្រកាសដំណឹងអំពីការផ្ដល់ជូននូវការស្នាក់នៅដោយឥតគិតថ្លៃរួចមកមានបងបងភ្ញៀវដែលជា influencer និងសប្បុរសជនជាច្រើនបានមកស្នាក់នៅដើម្បីចូលរួមក្នុងសកម្មភាពនេះពួកគាត់មានក្តីរំភើបខ្លាំងមែនទែននិងកោតសរសើរចំពោះទឹកចិត្តដ៏ល្អរបស់ថ្នាក់ដឹកនាំទាំងក្រុមការងាររបស់អង្គរ Land and Boutique និង V Plus Hotel ក្នុងការចូលរួមសកម្មភាពសង្គមដែលជាផ្នែកមួយនៃការធ្វើទេសចរមកកាន់ក្រុងសៀមរាបអង្គរដែលជាទឹកដីដ៏អច្ឆរិយៈរបស់កម្ពុជាផងដែរនៅទីនេះមិនត្រឹមតែបន្ទប់ស្អាតនិងសេវាកម្មល្អប៉ុណ្ណោះទេប៉ុន្តែមានបេះដូងនិងទឹកចិត្តជាខ្មែរមកទល់នឹងពេលនេះពួកយើងបានផ្ដល់ជូននៅបន្ទប់ស្នាក់នៅដល់សប្បុរសជនចំនួន81បន្ទប់ស្មើនឹង210នាក់និងសម្ភារៈប្រើប្រាស់ដូចជាហួរចំនួន76ឈុតអាវចំនួន120អាវដើម្បីឲ្យពួកគាត់បានចែកជូនបន្តទៅដល់បងបងកងទ័ពនិងជនភៀសសឹកក្រុមការងារអង្គរ Land និង V Plus Hotel យើងនៅតែបន្តធ្វើបេសកកម្មនៅក្នុងសកម្មភាពសប្បុរសធម៌នេះជាបន្តទៀតដើម្បីចូលរួមចំណែកនៅក្នុងកិច្ចការសង្គមក្នុងន័យខ្មែរជួយខ្មែរ។